លោកលោកស្រីអ្នកនាងកញ្ញាទូទាំងស្នេហជនជាទីគោរពកម្មវិធីផ្សព្វផ្សាយច្បាប់ស្ដីអំពីក្រមនីតិវិធីប្រមត្តននៅក្នុងថ្ងៃនេះសូមលើកយកប្រធានបទស្ដីអំពីសភាស៊ើបសួរមកជម្រាបជូនកាលពីកម្មវិធីទី6គឺកម្មវិធីមុននេះយើងបានលើកយកប្រធានបទមួយស្ដីអំពីការប្តឹងតវ៉ានៅក្នុងរឿងក្តីប្រមត្តនហើយវាគ្មិនក៏បានរៀបរាប់អំពីការប្តឹងតវ៉ានៅក្នុងដំណាក់កាលស៊ើបសួរដែលត្រូវធ្វើឡើងនៅចំពោះមុខសភាស៊ើបសួរហើយដោយសភាស៊ើបសួរគឺជាស្ថាប័នមួយថ្មីដែលបង្កើតឡើងដោយក្រមនីតិវិធីប្រមត្តននោះយើងក៏សម្រេចយកប្រធានបទស្ដីអំពីសភាស៊ើបសួរនេះមកជម្រាបលម្អិតជូនលោកអ្នកនាងឲ្យបានជ្រាបតើសភាស៊ើបសួរជាស្ថាប័នដូចម្ដេចហើយមានសមត្ថកិច្ចបែបណាខ្លះនៅក្នុងពេលនេះអ្នកខ្ញុំសូមអញ្ជើញអាដាមប៊ុនហ៊ុនដែលជាអនុរដ្ឋលេខាធិការនៃក្រសួងយុតិធម៌សូមអញ្ជើញអាដាមបកស្រាយបាទនឹងសូមគោរពបងប្អូនទូទស្សនិកជនទាំងអស់ខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនថាសភាស៊ើបសួរនេះគឺជាសភាពិសេសនៃសាលាតូដែលយើងអាចនិយាយម្យ៉ាងទៀតថាជាស្ថាប័នស៊ើបសួរជាន់ខ្ពស់នៃសាលាតូបាទនៅក្នុងយុត្តាធិការស៊ើបសួរយើងពិនិត្យឃើញថាមានមន្ទីរស៊ើបសួរនៅតាមសាលាដំបងខេត្តក្រុងទាំងអស់ដែលមន្ទីរស៊ើបសួរនេះនៅពេលដែលប្រតិបត្តិធ្វើការបំពេញកិច្ចរបស់ខ្លួនគឺថាធ្វើដោយចៅក្រមមួយរូបដែលជាចៅក្រមស៊ើបសួរឯចំពោះសភាស៊ើបសួរវិញគឺថានៅសាលាតូនៅពេលដែលបំពេញកិច្ចរបស់ខ្លួនជាពិសេសនៅពេលជំនុំជម្រះសម្រេចជាសាលដីកាទៅលើការប្តឹងតវ៉ានឹងដីកាសម្រេចរបស់ចៅក្រមស៊ើបសួរគឺត្រូវធ្វើដោយក្រុមសហសេវកដែលមានចៅក្រម3រូបបាទនៅក្នុងសភាស៊ើបសួរមានរចនាសម្ព័ន្ធរបស់ខ្លួនគឺថាមានប្រធាន1រូបនិងមានសមាជិកមួយចំនួនបាទវាតែជាសតតែជាចៅក្រមហើយមានជំនួយការគឺជាក្រឡាបញ្ជីបាទខ្ញុំសូមបញ្ជាក់ថាសភាស៊ើបសួរបង្កើតឡើងនៅក្នុងគោលបំណងពិនិត្យនិយត្តិភាពនៃនីតិវិធីស៊ើបសួររបស់ចៅក្រមស៊ើបសួរឬក៏យើងអាចនិយាយថានីតិវិធីស៊ើបសួររបស់មន្ទីរស៊ើបសួរនៃសាលាដំបងខេត្តក្រុងទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យត្រឹមត្រូវនៅការស៊ើបសួរនេះឲ្យត្រឹមត្រូវតាមនីតិវិធីដែលកំណត់នៅក្នុងក្រមនីតិវិធីប្រមត្តនបាទសភាស៊ើបសួរគឺថាមានសមត្ថកិច្ចច្រើនណាស់បើយើងពិនិត្យឃើញសមត្ថកិច្ចពិនិត្យនិយត្តិភាពនៃការស៊ើបសួររបស់ចៅក្រមស៊ើបសួរបាទប៉ុន្តែក៏យើងពិនិត្យឃើញនៅក្នុងសភាស៊ើបសួរនេះមានចំណុចពិសេសមួយគឺមានអំណាចបកលអំណាចតើឲ្យប្រធានសភាស៊ើបសួរដែលជាអំណាចពិសេសមួយចំនួនដែលយើងខ្ញុំនឹងបញ្ជាក់ជូនលម្អិតនៅចំណុចខាងមុខនេះបាទចាតាមប្រសាសន៍របស់អាដាមមុនហ៊ុនអមិញមិញយើងឃើញថារវាងសមត្ថភាពសមត្ថកិច្ចរបស់សភាស៊ើបសួរនិងអំណាចរបស់ប្រធានសភាស៊ើបសួរគឺមានសមត្ថកិច្ចផ្សេងពីគ្នាដូច្នេះយើងខ្ញុំសូមអញ្ជើញអាដាមកាត់រិតសូមអាដាមបកស្រាយលម្អិតថាតើសភាស៊ើបសួរនឹងមានសមត្ថកិច្ចយ៉ាងដូចម្តេចខ្លះទៅដូចអាដាមមុនហ៊ុនបានបញ្ជាក់អញ្ចឹងថាសភាស៊ើបសួរនេះគឺជាស្ថាប័នថ្មីមួយដែលបង្កើតឡើងដោយក្រមនីតិវិធីប្រមត្តនហើយសភានេះគឺមានសមត្ថកិច្ចពិនិត្យអំពីនិយត្តិភាពទៅលើកិច្ចស៊ើបសួរទាំងអស់អញ្ចឹងនៅក្នុងក្របខ័ណ្ឌនៃសមត្ថកិច្ចរបស់សភាស៊ើបសួរដែលពិនិត្យអំពីនិយត្តិភាពហ្នឹងយើងអាចធ្វើការបែងចែកនៅក្នុងនោះនៅអំណាចរបស់គាត់ជាផ្នែកជាផ្នែកចា៎នៅទីនេះយើងឃើញថា
បើយើងយកកិច្ចស៊ើបសួរមកធ្វើការពិនិត្យយើងឃើញថាសភាស៊ើបសួរនៅពេលដែលពិនិត្យកិច្ចស៊ើបសួរនេះកិច្ចស៊ើបសួរយើងអាចប្របែកជា2បានកិច្ចដែលបំពេញដោយជាក្រុមស៊ើបសួរហ្នឹងវាលាយឡំចូលគ្នាទាំងអស់ប៉ុន្តែនៅក្នុងកិច្ចហ្នឹងយើងអាចប្របែកកិច្ចមួយផ្នែកនោះគឺជាកិច្ចដែលមានលក្ខណៈជាសក្តីសម្រាប់ចា៎ហើយថាកិច្ចផ្នែកយុត្តាធិការចា៎ឧទាហរណ៍ដូចជាជាក្រុមស៊ើបសួរចេញទីការសម្រាប់ឲ្យឃុំខ្លួនបណ្ដោះអាសន្ននោះមិនមែនជាកិច្ចតាក់ទងការស្វែងរកខុសតាងទេប៉ុន្តែជាសក្តីសម្រាប់មួយនៅក្នុងនីតិវិធីចា៎ឯកិច្ចមួយផ្នែកទៀតនោះគឺសំដៅដល់កិច្ចក្នុងការស្រាវជ្រាវដូចជាស្វែងរកខុសតាងស្ដាប់ចម្លើយសាក់សីសួរចម្លើយជនត្រូវចោទជាដើមឬមួយក៏ធ្វើកសោវិច័យស្អីហ្នឹងទាំងអស់នោះវាគឺជាផ្នែកមួយនៃកិច្ចស្រាវជ្រាវស្វែងរកខុសតាងនេះខ្ញុំបបាយកិច្ចជា2ប៉ុន្តែខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនថានៅក្នុងក្របខ័ណ្ឌនៃការអនុវត្តសមត្ថកិច្ចនេះចៅក្រមស៊ើបសួរមិនត្រឹមតែពិនិត្យតែទៅលើកិច្ចស៊ើបសួរទេព្រោះថាពាក្យថាកិច្ចស៊ើបសួរគឺបានន័យថាគឺជាកិច្ចដែលបំពេញនៅក្នុងដំណាក់កាលស៊ើបសួរដែលជាទូទៅកិច្ចដែលបំពេញដែលចៅក្រមស៊ើបសួរប៉ុន្តែការពិនិត្យអំពីកិច្ចទាំងអស់នេះយើងឃើញថាសភាស៊ើបសួរហ្នឹងគាត់មានសមត្ថកិច្ចពន្លាតដែននៃការត្រួតពិនិត្យរបស់គាត់ហ្នឹងរហូតទៅដល់កិច្ចដតីផ្សេងទៀតដែលជារួមយើងប្រើជារួមថាជាកិច្ចនីតិវិធីដែលក្នុងនោះរួមទាំងកិច្ចស៊ើបអង្កេតកិច្ចនៃការចោទប្រកាន់ក៏ចូលក្នុងហ្នឹងហើយកិច្ចស៊ើបសួរនេះឯងក៏ចូលក្នុងដែរអញ្ចឹងសមត្ថកិច្ចរបស់គាត់លាតសន្ធឹងនិយាយជារួមថាមុនពេលដែលរឿងនោះចូលទៅដល់ចៅក្រមជំនុំជម្រះនៅមុនពេលចូលដល់គឺសំដៅដល់កិច្ចដែលស្ថិតនៅក្រោមការត្រួតពិនិត្យរបស់សភាស៊ើបសួរទាំងមូលតាមរយៈក្របខ័ណ្ឌនេះយើងអាចចែកសមត្ថកិច្ចសិទ្ធិអំណាចរបស់សភាស៊ើបសួរហ្នឹងជា4ផ្នែកធំធំនៅក្នុងក្របខ័ណ្ឌនៃសមត្ថកិច្ចរបស់គាត់នេះអំណាចទី1គឺអំណាចត្រួតពិនិត្យទៅលើកិច្ចស៊ើបសួរដែលមានលក្ខណៈជាសេចក្តីសម្រាប់ហើយជាទូទៅហ្នឹងនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌដូចជាយើងបានពិភាក្សាគ្នាកន្លងមកកិច្ចស៊ើបសួរដែលមានលក្ខណៈជាសេចក្តីសម្រាប់នេះតែងស្ដែងឡើងក្រោមរូបភាពជាដីកាហើយដីកានោះគេឈ្មោះថាដីកាសម្រាប់ហើយជាគោលការណ៍ដើម្បីអនុវត្តនៅសិទ្ធិអំណាចមួយនេះសភាស៊ើបសួរត្រូវបានគេផ្ដិនគាត់មិនអាចបនិតដោយខ្លួនឯងទេត្រូវមានអ្នកណាម្នាក់គាត់គេប្តឹងចា៎អញ្ចឹងយើងអាចចោទជាសំណួរតាក់ទងជាមួយនឹងលក្ខខណ្ឌនៃការអនុវត្តអំណាចហ្នឹងនៅក្នុងលក្ខខណ្ឌនៃការអនុវត្តអំណាចនេះយើងបានដឹងអំពីកម្មវិធីលើកមុនគឺនៅពេលដែលកម្មវិធីយើងលើកយកមកពិភាក្សាអំពីនីតិវិធីនៃការប្តឹងតវ៉ាចំពោះសក្តីសម្រាប់ផ្សេងៗនៅក្នុងដំណាក់កាលនៃការស៊ើបសួរអញ្ចឹងនៅក្នុងនោះយើងឃើញមាននីតិវិធីមួយដែលខ្ញុំចាំកាលនោះឯកឧត្តមភៅសុភីបានបញ្ជាក់គឺតាក់ទងជាមួយការប្តឹងឧតោការប្តឹងឧតោការប្តឹងឧតោនោះគឺសំដៅដល់ការប្តឹងឧតោក្នុងក្របខ័ណ្ឌប្រឆាំងទៅនឹងដីកាសម្រាប់របស់ចៅក្រមស៊ើបសួរនេះឯងអញ្ចឹងនៅក្នុងលក្ខខណ្ឌនឹងនីតិវិធីនេះគឺមានចែងច្បាស់ទាំងរយៈពេលឯកឧត្តមភៅសុភីក៏បញ្ជាក់ខ្ញុំសូមលើកយកតែ2ចំណុចធំធំទេទី1សួរថាតើអ្នកណាខ្លះដែលមានសិទ្ធិប្តឹងឧតោដើម្បីអនុញ្ញាតផ្ដល់សមត្ថកិច្ចនេះជូនដល់សភាស៊ើបសួរក្នុងការពិនិត្យអំពីដីកាសម្រាប់របស់ចៅក្រមស៊ើបសួរទី1គឺស្ថាប័នអัยការតែក្នុងនោះរួមមានព្រះរាជអាជ្ញានិងអគ្គព្រះរាជអាជ្ញាគាត់គឺជាភាគីមួយដែលជាទូទៅក្នុងច្បាប់នេះហើយយើងយល់ពីខាងដើមមកគឺជាគូក្តីដើមនៅក្នុងសំណុំរឿងជាអ្នកផ្ដើមចោទប្រកាន់នៅក្នុងរឿងនេះអញ្ចឹងគាត់ជាអ្នកដែលមានសិទ្ធិប្តឹងឧតោទី1ទី2អ្នកដែលអាចមានសិទ្ធិប្តឹងឧតោដែរនោះគឺសំដៅទៅដល់ភាគីផ្សេងទៀតនិងបុគ្គលពាក់ព័ន្ធភាគីផ្សេងទៀតគឺសំដៅទៅដល់ជនត្រូវចោទដែលជាមុខព្រួយនៅក្នុងកម្មវត្ថុនៃនីតិវិធីព្រហ្មទណ្ឌហើយ
ភាគីមួយទៀតនោះគឺដើមមិនដឹងរដ្ឋប្រវេណីដែលជាទូទៅយើងហៅខាងក្រៅហៅថាជនរងគ្រោះនោះបាទប៉ុន្តែពេលខ្លះជនរងគ្រោះគាត់ទទួលមរណភាពអញ្ចឹងអត់មានជនរងគ្រោះទេគឺមានដើមមិនដឹងរដ្ឋប្រវេណីដែលតាំងខ្លួននៅក្នុងក្របខ័ណ្ឌជាភាគីមួយប៉ុន្តែច្បាប់នេះក៏អនុញ្ញាតឲ្យមានបុគ្គលផ្សេងទៀតដែរបុគ្គលពាក់ព័ន្ធផ្សេងទៀតដែរគឺសំដៅទៅដល់បុគ្គលដែលមានផលប្រយោជន៍នៅក្នុងរឿងនេះហើយតែច្បាប់នេះអនុញ្ញាតឲ្យប្តឹងអនុញ្ញាតឲ្យប្តឹងសូមអនុញ្ញាតបញ្ជាក់ជូនថាទាំងអស់នេះគឺជាពិសេសបុគ្គលពាក់ព័ន្ធហ្នឹងគឺមាននៅក្នុងចែងនៅក្នុងមាត្រា269ដែលតកតងជាមួយនឹងបណ្ដឹងអតោចំពោះដីកាបដិសេធមិនបុគ្គលវត្ថុដែលរົບអូសទៅម្ចាស់ដើមវិញដែលជឿទូទៅម្ចាស់ដើមនេះគាត់មិនមែនជាភាគីទេអញ្ចឹងគាត់គឺជាបុគ្គលដែលនៅក្រៅពីនីតិវិធីនេះប៉ុន្តែមានប្រយោជន៍ពាក់ព័ន្ធបាទអញ្ចឹងគេអាចប្តឹងបានហើយខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនផងដែរថាអ្នកដែលមានសិទ្ធិប្តឹងវត្ថុនេះគឺយើងបានចែកបែងចែកគឺបែងចែកថាតើអ្នកណាខ្លះដែលអាចប្តឹងវត្ថុហើយប្តឹងទៅលើអ្វីខ្លះអញ្ចឹងវាទាមទារឲ្យពិនិត្យថាតើដីកាសម្រាប់ប្រភេទណាខ្លះដែលគេអាចប្តឹងវត្ថុនៅពេលដែលយើងសួរសំណួរនេះយើងត្រូវពិនិត្យអំពីអ្នកដែលមានសិទ្ធិប្តឹងសិនប្រមូលហេតុអីមូលហេតុដោយសារភាគីនីមួយៗមិនមានសិទ្ធិប្តឹងវត្ថុចំពោះគ្រប់ដីកាសម្រាប់ទេគឺត្រូវប្តឹងវត្ថុក្នុងក្របខ័ណ្ឌដែលច្បាប់ចែងអនុញ្ញាតឲ្យប្តឹងអញ្ចឹងឧទាហរណ៍ដូចជានៅក្នុងក្រមនីតិវិធីព្រំដែននេះហើយដោយឯកឧត្តមភៅសិភីបញ្ជាក់ជូនការពីកម្មវិធីលើកមុនយើងឃើញថាព្រះរាជអាជ្ញានិងអគ្គព្រះរាជអាជ្ញានោះអមសាឡាតូគឺគាត់មានសិទ្ធិបណ្ដឹងអូតូបណ្ដឹងអូតូគាត់គឺជាបណ្ដឹងអូតូទូទៅបានន័យថាក្រមនេះចែងថាគាត់មានសិទ្ធិបណ្ដឹងអូតូគ្រប់ចំពោះគ្រប់នៃការសម្រេចរបស់ចៅក្រមស៊ើបសួរប៉ុន្តែផ្ទុយទៅវិញសម្រាប់ភាគីដទៃផ្សេងទៀតគឺគាត់អាចបណ្ដឹងអូតូតែក្នុងក្របខ័ណ្ឌដែលកម្រិតក្នុងច្បាប់ទេអញ្ចឹងក្នុងក្រមតិធិយើងមានចែងយ៉ាងច្បាស់ក្នុងទី1មាត្រា266និយាយអំពីបណ្ដឹងអូតូទូទៅរបស់ព្រះរាជអាជ្ញានិងអគ្គព្រះរាជអាជ្ញាហ្នឹងគឺបានបញ្ជាក់ថាខ្ញុំសូមអនុញ្ញាតអានអគ្គព្រះរាជអាជ្ញាអមសាឡាអូតូនិងព្រះរាជអាជ្ញាអាចបណ្ដឹងអូតូចំពោះគ្រប់ដីកាសម្រាប់ទាំងអស់របស់ចៅក្រមស៊ើបសួរបានអញ្ចឹងអត់មានកម្រិតទេប៉ុន្តែផ្ទុយទៅវិញក្នុងមាត្រា267ដែលចែងអំពីបណ្ដឹងអូតូចំពោះដីការបស់ចៅក្រមស៊ើបសួរដោយជន់ត្រូវចោតយ៉ាងគេបញ្ជាក់គេដាក់ជាបញ្ជីមួយតែម្ដងថាបញ្ជីហ្នឹងគាត់មានសិទ្ធិប្តឹងឯខ្លះឧទាហរណ៍គាត់អាចប្តឹងអូតូចំពោះដីកាបដិសេធពាក្យសុំឲ្យធ្វើកិច្ចស៊ើបសួរដីកាមិនព្រមប្រគល់វត្ថុដែលចាប់ទៅឲ្យម្ចាស់ដើមវិញដីកាដទៃផ្សេងទៀតដែលមានចែងក្នុងមាត្រា267អញ្ចឹងខ្ញុំសូមមិនបញ្ជាក់ជូនទាំងអស់ទេព្រោះថាករណីនេះឯកឧត្តមភៅសិភីបញ្ជាក់ជូនការកម្មវិធីលើកមុនរួចហើយចំពោះបញ្ជីដែលឯកឧត្តមមានប្រសាសន៍អញ្ចឹងតើយើងទៅរកនៅទីកន្លែងនោះបាទបញ្ជីនេះគឺយើងអាចពិនិត្យឃើញនៅក្នុងមាត្រា267 268និងមាត្រា269ចា៎គឺតកតងជាមួយសិទ្ធដែលភិក្ខុអាចធ្វើការបណ្ដឹងតវ៉ានេះបានចា៎នេះគឺតកតងជាមួយនឹងអំណាចរបស់សភាស៊ើបសួរក្នុងការត្រួតពិនិត្យទៅលើកិច្ចដែលមានលក្ខណៈជាសេចក្តីសម្រេចរបស់ជាក្រុមស៊ើបសួរទន្ទឹមនឹងនឹងដែរក៏ដូចអ្វីដែលឯកឧត្តមប៊ុនហ៊ុនបានបញ្ជាក់ពីខាងដើមដែលជាស្នូលតែម្ដងនៅក្នុងក្របខ័ណ្ឌនៃសភាស៊ើបសួរនេះសមត្ថកិច្ចរបស់គាត់គឺតកតងការពិនិត្យនីយត្តិភាពនៃកិច្ចនីតិវិធីមានន័យថាសភាស៊ើបសួរត្រូវពិនិត្យមើលថាតើការប្រព្រឹត្តទៅការបំពេញកិច្ចស៊ើបសួរឬកិច្ចនីតិវិធីផ្សេងៗហ្នឹងបំពេញតាមលក្ខខណ្ឌច្បាប់ដែលតម្រូវដែរឬទេនិយាយម្យ៉ាងទៀតថាតើកិច្ចនោះធ្វើត្រឹមត្រូវតាមច្បាប់ដែរឬទេត្រឹមត្រូវតាមក្រមនេះដែរឬទេបើសិនជាមានកិច្ចណាមួយមិនត្រឹមត្រូវសភាស៊ើបសួរអាចក្នុងករណីហ្នឹងគាត់ពិនិត្យលើនិយត្តិភាពហើយក្នុងករណីរកឃើញកំហុសគាត់អាចសម្រេចធ្វើមោក្ខកម្មបានន័យថាទុកកិច្ចនោះ
ថាគ្មានសុពលភាពมันអាចយកមកប្រើប្រាស់ក្នុងនីតិវិធីបានប៉ុន្តែយើងអាចចោទជាសំណួរថាតើសភាស៊ើបសួរគាត់អាចប្រើប្រាស់អំណាចនេះក្នុងលក្ខខណ្ឌដូចម្តេចនៅពេលណាបានពេលណាអាចធ្វើបានទី1ខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនថាជាគោលការណ៍នៅក្នុងក្រមនីតិវិធីព្រំតននេះសភាស៊ើបសួរมันអាចទទួលសំណុំរឿងយកមកពិនិត្យយកមកដោះស្រាយដោយខ្លួនឯងបានទេត្រូវមានអ្នកប្តឹងតើគាត់អនុវត្តអំណាចក្នុងការត្រួតពិនិត្យអំពីនិយត្តិភាពនៃកិច្ចនីតិវិធីនេះនៅក្នុងក្របខ័ណ្ឌនៃការបណ្ដឹងយ៉ាងដូចម្តេចអញ្ចឹងយើងចែកបណ្ដឹងជា2បណ្ដឹង1គេហៅថាបណ្ដឹងសុំមោកភាពបានន័យថាគឺជាបណ្ដឹងដែលជាគោលហ្មងថាសុំមោកភាពកិច្ចនេះមួយថាកិច្ចនេះធ្វើឲ្យត្រូវទេសុំមោកភាពបណ្ដឹងនេះអាចធ្វើឡើងដោយសព្ទាមុនឯដំភៅសិភីបញ្ជាក់អញ្ចឹងគឺដោយចក្រមស៊ើបសួរដោយព្រះរាជអញ្ញាដោយជន់ត្រូវចោតនិងដោយដើមបណ្ដឹងរដ្ឋប្រវេណីអញ្ចឹងនៅពេលដែលគាត់ពិនិត្យឃើញថាកិច្ចនឹងមានភាពមិនប្រក្រតីកិច្ចនឹងអនុវត្តខុសជាមួយនឹងក្រមនីតិវិធីកិច្ចនឹងធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិការពារខ្លួនរបស់គាត់កិច្ចនឹងអាចធ្វើទៅឲ្យប៉ះពាល់ទៅដល់អ្វីដែលច្បាប់ចែងថាបើសិនជាធ្វើខុសនឹងត្រូវមុខភាពអញ្ចឹងគាត់មានសិទ្ធិប្រដឹងទៅសភាស៊ើបសួរហើយដូចចំណុចនេះយើងអាចផ្ទៀងផ្ទាត់បាននៅក្នុងមាត្រា253នៃក្រមនីតិវិធីព្រំមិនតាន់ដែលបានចែងច្បាស់ថានៅក្នុងក្របខ័ណ្ឌដែលគាត់ឃើញថាលិខិតណាមួយនៃនីតិវិធីមានមុខភាពនេះគឺគាត់អាចប្តឹងទៅសភាស៊ើបសួរហើយខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនកន្លែងនេះបន្តិចថាមិនត្រឹមតែគេពិនិត្យឃើញលិខិតឬកិច្ចស៊ើបសួរទេនិយាយជារួមគឺកិច្ចនីតិវិធីទាំងអស់ភាគីដែលពិនិត្យឃើញថាមានបញ្ហាមានកំហុសនីតិវិធីគាត់អាចលើកករណីនេះប្តឹងទៅសភាស៊ើបសួរបានចា៎បាទអញ្ចឹងសំដៅទៅដល់កិច្ចអីខ្លះគឺកិច្ចស៊ើបអង្កេតកិច្ចស៊ើបសួរបានតែកិច្ចនៅក្នុងដំណាក់ការស៊ើបអង្កេតកិច្ចដែលបំពេញក្នុងដំណាក់ការស៊ើបសួរក៏រួមបញ្ចូលទាំងកិច្ចនៃការចោទប្រកាន់ផងដែរឧទាហរណ៍គេអាចប្តឹងប្រឆាំងជាមួយនឹងនៃការសន្និដ្ឋានបញ្ជូនរឿងស៊ើបសួរដែលជាកិច្ចចោទប្រកាន់មួយបាទទី2គាត់អាចទទួលដើម្បីពិនិត្យអំពីនិយត្តិភាពនេះបានប៉ុន្តែមិនមែននៅក្នុងក្របខ័ណ្ឌនៃបណ្ដឹងសុំមុខភាពទេប៉ុន្តែបណ្ដឹងដទៃផ្សេងទៀតដែលអនុញ្ញាតឲ្យសភាស៊ើបសួរមានសមត្ថកិច្ចយកសំណុំរឿងនីតិវិធីមកពិនិត្យគឺបានន័យថាឧទាហរណ៍គេប្តឹងអំពីរឿងពាក់ព័ន្ធជាមួយនឹងដីកាសម្រាប់គុំគ្រុំដោះអសន្នអញ្ចឹងគាត់ទទួលសំណុំរឿងមកពិនិត្យដល់ពេលគាត់ពិនិត្យទៅគាត់ឃើញមានកំហុសនីតិវិធីដែលត្រូវធ្វើមកកម្មក្នុងករណីហ្នឹងក្របខ័ណ្ឌហ្នឹងក៏គាត់អាចពិនិត្យបានដែរករណីនេះយើងអាចទៀងទាត់នៅក្នុងមាត្រា261ចែងថានៅរាល់ពេលដែលបានទទួលបណ្ដឹងស្អីក៏ដោយនៅពេលរាល់ពេលដែលទទួលបានបណ្ដឹងសភាស៊ើបសួរពិនិត្យមើលនិយត្តិភាពនៃនីតិវិធីនឹងការប្រព្រឹត្តទៅដល់ល្អនៃនីតិវិធីកាលណាពិនិត្យឃើញមូលហេតុនៃមោកភាពសភាស៊ើបសួរអាចចាត់ទុកជាមោឃៈដោយឯងនៅនីតិវិធីទាំងមូលឬផ្នែកណាមួយសភាស៊ើបសួរត្រូវធ្វើដោយដែលមានចែងក្នុងមាត្រា280អនុភាពនៃមោឃកម្មនៃក្រមនេះហើយដែលខ្ញុំនឹងបញ្ជាក់ជូនអំពីចំណុចនេះនេះគឺក្របខ័ណ្ឌដែលថាសភាស៊ើបសួរអាចមានសមត្ថកិច្ចក្នុងការពិនិត្យអំពីនិយត្តិភាពប៉ុន្តែយើងពិនិត្យលក្ខខណ្ឌមួយទៀតគឺតកតងជាមួយដំណាក់កាលនីតិវិធីណាខ្លះនៅក្នុងដំណាក់កាលណាដែលគេអាចស្នើសុំមោឃភាពចំណុចនេះម្សិលការពីកម្មវិធីលើកមុនខ្ញុំបានបញ្ជាក់ជូនអំពីការលុបលាងមោឃភាពនៃនីតិវិធីតាមរយៈមាត្រា256បាទដែលក្នុងនោះគឺបញ្ជាក់ថាការស្នើសុំមោឃភាពនៃកិច្ចនីតិវិធីណាមួយ
ត្រូវធ្វើឲ្យបានមុនការបិទការស៊ើបសួរដែលចូលជាស្ថាពរនិយាយម្យ៉ាងទៀតមានន័យថាមិនអាចសុំមូលកភាពនៃកិច្ចស៊ើបអង្កេតមិនអាចសុំមូលកភាពនៃកិច្ចចោទប្រកាន់មិនអាចសុំមូលកភាពនៃកិច្ចស៊ើបសួរបានទេនៅមុខសមត្ថកិច្ចនៃតុលាការជំនុំជម្រះអញ្ចឹងកាលណាឆ្លងចូលដល់ដំណាក់កាលជំនុំជម្រះហើយគេលែងអាចសុំមូលកភាពបានទៀតហើយនេះគឺជានីតិវិធីដើម្បីបន្សុទ្ធសុពលភាពនៃនីតិវិធីទាំងស្រុងអញ្ចឹងបានគេប្រើពាក្យថាលុបលាងមូលកភាពនៃនីតិវិធីនេះគឺតាក់ទងលក្ខខណ្ឌនៅក្នុងដំណាក់កាលមួយវិញទៀតយើងអាចពិនិត្យអំពីសួរថាតើកិច្ចណាខ្លះដែលគាត់អាចស្នើសុំមូលកភាពកិច្ចនេះខ្ញុំអមិញមិញបានបញ្ជាក់តាមរយៈមាត្រា253ដែលមាត្រា253ថាគាត់អាចស្នើសុំនៅគ្រប់ពេចទាំងអស់នៃនីតិវិធីហ្នឹងគឺអាចស្នើសុំដើម្បីឲ្យសភាស៊ើបសួរពិនិត្យលើនិយត្តិភាពហើយអាចបើរកឃើញកំហុសប្រកាសអំពីមូលកភាពប៉ុន្តែនៅក្នុងក្រមនេះក៏បានដាក់កម្រិតអំពីលក្ខខណ្ឌដែរมันអាចស្នើសុំគ្រប់កិច្ចទេព្រោះក្នុងកិច្ចនៃនីតិវិធីហ្នឹងវាមានកិច្ចខ្លះដែលមានលក្ខណៈជាសេចក្តីសម្រេចចា៎ដែលខ្ញុំបានប្រើអមិញមិញគឺកិច្ចយុត្តាធិការរបស់ចៅក្រមស៊ើបសួរអញ្ចឹងក្រមនេះបានចងចែងបច្ចៈជូនចងនៅក្នុងមាត្រាផ្សេងៗដែលបានកំណត់ថាភាគីអាចប្តឹងសុំនិយត្តិភាពសុំពិនិត្យអំពីនិយត្តិភាពសុំមូលកភាពហ្នឹងបានតែចំពោះកិច្ចដែលមិនមែនជាកិច្ចដែលគេអាចប្តឹងបន្តបានអញ្ចឹងមានន័យថាម៉េចឧទោសថាគាត់មិនអាចប្តឹងសុំមូលកភាពដីកាសម្រាប់ឲ្យឃុំខ្លួនបណ្ដោះអាសន្នបានទេដោយសារវាគឺជាដីកាសម្រាប់ហើយដែលជាទូទៅភាគីប្តឹងតវ៉ាតាមផ្លូវមួយទៀតគឺផ្លូវអតោមិនមែនផ្លូវប្តឹងសុំមូលកភាពនៃដីកាសម្រាប់ឲ្យគុំគ្រុំដោះសានទេអញ្ចឹងក្រមនេះចែងចងហើយយើងអាចទៀងទាត់បានចំពោះករណីនេះក្នុងមាត្រា253ក៏ដូចជាមាត្រា279ហើយមាត្រា253គឺក្នុងកថាខណ្ឌចុងក្រោយដែលកថាខណ្ឌនេះចែងថាដីកាដែលអាចត្រូវប្តឹងអតោបានមិនអាចធ្វើជាកម្មវត្ថុនៃបណ្ដឹងសុំមូលកភាពបានឡើយបាទមួយទៀតយើងអាចពិនិត្យថាតើសភាស៊ើបសួរត្រូវប្រកាសមូលកភាពគ្រប់កិច្ចដែលគេប្តឹងក្រៅពីដីកាសម្រាប់នឹងពេលរកឃើញកំហុសដែរឬទេក្នុងក្រមនេះបានបញ្ជាក់អំពីដីកាឬកិច្ចដែលអាចសុំមូលកភាពនឹងបានហើយតើកិច្ចណាខ្លះដែលវាប៉ះពាល់ធ្ងន់ធ្ងរហើយដែលក្រមនេះតម្រូវថាត្រូវតែធ្វើនោះហើយមិនធ្វើគឺអាចនាំដល់មូលកភាពប៉ុន្តែកិច្ចផ្សេងទៀតនោះគឺក្រមនេះមិនតម្រូវថាត្រូវធ្វើតាមទម្រង់ទាំងស្រុងទេប៉ុន្តែវាមានភាពមិនប្រក្រតីអញ្ចឹងយើងអាចសួរថាតើកិច្ចដែលមិនប្រក្រតីណាខ្លះដែលសភាស៊ើបសួរអាចសម្រេចមូលកភាពបានសូមអនុញ្ញាតបញ្ជាក់ជូនថាយើងបំបែកចេញជា2ផ្នែកផ្នែកទី1គឺកិច្ចដែលត្រូវតែធ្វើតាមច្បាប់ហើយបើមិនធ្វើតាមត្រូវមូលកភាពបានន័យថាច្បាប់ចែងតែម្ដងចែងថានៅក្នុងការបំពេញកិច្ចនេះគឺត្រូវធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះហើយច្បាប់ចែងទៀតថាបើមិនធ្វើតាមទេត្រូវទុកជាថាកិច្ចនោះគ្មានសុពលភាពបានន័យថាគេអាចសុំមូលកម្មបានសូមអនុញ្ញាតបញ្ជាក់ជូនថាក្រមយើងចែងនៅ2មាត្រាសំខាន់មាត្រា1តកតងជាមួយនឹងកិច្ចស៊ើបសួរគឺក្នុងមាត្រា252ដែលខ្ញុំសូមអនុញ្ញាតអានតែម្ដងមាត្រា252ក្នុងចំណងជើងចែងអំពីមូលកភាពនៃការមិនគោរពវិធានបញ្ញត្តិក្រមនេះចែងថាវិធាននិងទម្រង់ការដែលចែងដោយមាត្រាខាងក្រោមស្ដីពីបទបញ្ញត្តិទូទៅនៃនីតិវិធីស៊ើបសួរមានលក្ខណៈដាច់ខាតត្រូវតែគោរពតាមបើពុំដូច្នោះទេនាំឲ្យមានមូលកភាពនៃនីតិវិធីអញ្ចឹងចែងច្បាស់ណាស់ថាត្រូវតែធ្វើតាមបើធ្វើអត់ធ្វើតាមទេត្រូវមូលកភាព
អញ្ចឹងក្នុងហ្នឹងគេចែងជាបញ្ជីមកឧទាហរណ៍ក្នុងនេះមានបញ្ជីមានកំណត់5ចំណុចមាត្រា122ស្ដីពីការបើកការស៊ើបសួរមាត្រា123សមត្ថកិច្ចដែនដីមាត្រា124កថាខណ្ឌទី3នៃការសន្និដ្ឋានជួររឿងស៊ើបសួរមាត្រា125កថាខណ្ឌទី1កថាខណ្ឌទី2វិសាលភាពនៃការប្តឹងនិងមាត្រា128និយាយអំពីជំនួយរបស់កលាមជីនៃក្រមនេះជំនួយរបស់កលាមជីក្រមនេះសូមអនុញ្ញាតបញ្ជាក់ជូនឧទាហរណ៍ថាកលាមជីគាត់គឺជាជំនួយឲ្យចៅក្រមស៊ើបសួរស្រាប់តែនៅក្នុងក្របខណ្ឌនៃកិច្ចស៊ើបសួរនោះកលាមជីគាត់ធ្វើកិច្ចស៊ើបសួរដែលជាកិច្ចដែលត្រូវធ្វើដោយចៅក្រមស៊ើបសួរនឹងគឺគេអាចស្នើសុំមុខភាពបានដោយសារក្រមនេះតម្រូវថាកលាមជីមិនអាចធ្វើកិច្ចទាំងឡាយដែលកិច្ចនោះគឺជាកិច្ចដែលត្រូវធ្វើដោយចៅក្រមស៊ើបសួរទេបាទមាត្រាមួយទៀតដែលចែងនៅក្នុងដំណាក់ការស៊ើបអង្កេតគឺសំដៅទៅដល់មាត្រា109ដែលបានចែងក្នុងលក្ខណៈស្រដៀងគ្នាប៉ុន្តែនៅក្នុងក្របខណ្ឌនៅក្នុងក្របខណ្ឌនៃការស៊ើបអង្កេតចែងថាវិធាននិងទម្រង់ការដែលបានបញ្ញត្តិនៅមាត្រាហើយក្នុងគេរៀបមាត្រាតែម្ដង9 90 91 92 93 94 95អីចឹងរហូតមកក្នុងមានបញ្ជីគេដាក់ថាមានលក្ខណៈដាច់ខាតត្រូវតែគោរពបើពុំដូច្នោះទេនឹងនាំឲ្យមានមោឃភាពនៃនីតិវិធីអញ្ចឹងយើងឃើញថាក្រមនេះបានចែងនៅចំណុចមួយចំនួនថាបើសិនជាមិនធ្វើតាមក្នុងករណីមួយចំនួនគឺច្បាប់នេះចែងថាត្រូវតែធ្វើមោឃភាពត្រូវធ្វើមោឃភាពនេះគេហៅថាមោឃភាពតាមអត្តបទច្បាប់តាមការកំណត់របស់ច្បាប់ហើយសូមអនុញ្ញាតបញ្ជាក់ជូនថាករណីរឿងចែងនេះក្នុងដំណាក់កាលសង្កេតក៏មានចែងនៅក្នុងមាត្រាមួយទៀតគឺមាត្រា117ដែលនិយាយស្រដៀងគ្នាដែលចែងស្រដៀងគ្នាដាក់ថាក្នុងក្របខណ្ឌនៃការស៊ើបអង្កេតបឋមវិធាននិងទម្រង់ការដែលបានចែងក្នុងមាត្រាហើយគេបញ្ជាក់មាត្រានឹងហើយសូមផ្ទៀងផ្ទាត់ក្នុងមាត្រា9 117គេដាក់មានលក្ខណៈដាច់ខាតត្រូវតែគោរពតាមបើពុំដូច្នោះទេនាំឲ្យមានមុខភាពនៃនីតិវិធីអញ្ចឹងយើងអាចចែកកិច្ចមួយដែលគេអាចសុំមុខភាពគឺកិច្ចដែលក្នុងនោះច្បាប់កំណត់ថាបើមិនធ្វើតាមគឺគេត្រូវតែប្រកាសមុខភាពទី2កិច្ចនោះអត់បានចែងកំណត់ដោយច្បាប់ទេអត់បានចែងកំណត់ដោយក្រមថាបើមិនធ្វើតាមត្រូវតែមុខភាពដាច់ខាតទេកិច្ចនោះគឺសំដៅទៅដល់កិច្ចទាំងឡាយដែលប៉ះពាល់ធ្ងន់ធ្ងរបំផុតគឺសំដៅនិយាយពីចំថាសុំមុខភាពដោយសារការប៉ះពាល់ធ្ងន់ធ្ងរទៅដល់សិទ្ធិការពារខ្លួនអញ្ចឹងខ្ញុំសូមរំលឹកស្មារតីនេះនៅក្នុងមាត្រា252ដើម្បីបញ្ជាក់ជូនហើយសូមអនុញ្ញាតអាននិងធ្វើការបកស្រាយមាត្រា252ក្នុងកថាខណ្ឌចុងក្រោយបានចែងថានាំឲ្យមានមុខភាពផងដែរកាលណាការបំពេញវិធានឬទម្រង់ការសំខាន់ណាមួយដែលចែងដោយក្រមនេះឬបទបញ្ញត្តិទាំងឡាយស្ដីពីនីតិវិធីព្រហ្មទណ្ឌធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ភាគីដែលទទួលរងការបំពាននេះអញ្ចឹងគេបានកំណត់ទៀតថាតើវិធានការមួយដែលហៅថាវិធានឬទម្រង់ការដែលមានលក្ខណៈសំខាន់នោះសំខាន់នោះគឺសំដៅថាគឺជាវិធានឬទម្រង់ការដែលមានបំណងធានាការពារការគោរពសិទ្ធិការពារខ្លួនអញ្ចឹងមានបទបញ្ញត្តិមួយចំនួនច្បាប់អត់ចែងថាបើមិនបំពេញធ្វើតាមទម្រង់ការទេត្រូវមុខភាពទេប៉ុន្តែផ្ទុយវិញការបំពេញនឹងធ្វើឲ្យប៉ះពាល់ទៅដល់ប្រយោជន៍ប៉ះពាល់ទៅដល់សិទ្ធិការពារខ្លួនរបស់ភាគីអញ្ចឹងគេថាអាចសុំបានខ្ញុំសូមលើកឧទាហរណ៍ដូចជាការស្ដាប់ចម្លើយសាក់សីជាទូទៅចៅក្រមស៊ើបសួរអាចស្ដាប់ចម្លើយសាក់សីបានប៉ុន្តែក្រមនេះចែងថាម៉េចចែងថាបើសាក់សីនឹងមានតម្រុយពីរដ្ឋភិបបញ្ជាក់ថាគាត់បានចូលរួមប្រព្រឹត្តបទល្មើសចៅក្រមមិនអាចស្ដាប់ចម្លើយក្នុងនាមជាសាក់សីបានទេគាត់ត្រូវដាក់ជន់នោះឲ្យស្ថិតនៅក្រោមការពិនិត្យនៅក្នុងដំណាក់ការស៊ើបសួរនេះដើម្បីបំលែងជន់នោះពីសាក្សីទៅជាជន់ត្រូវចោត
ដើម្បីគាត់អាចប្រើប្រាស់នៅសិទ្ធិការពារខ្លួនក្នុងនាមជាភាគីអញ្ចឹងសាក់សីមិនមែនជាភាគីទេអញ្ចឹងសាក់សីជាទូទៅគាត់អត់មានត្រូវរកភេរវីដើម្បីជួយទេអញ្ចឹងក្នុងករណីនេះបើសិនជាចៅក្រមគាត់ចង់ស្ដាប់ចម្លើយសាក់សីប្រភេទហ្នឹងដែលមានតម្រុយប្រយោជន៍ភាពអញ្ចឹងគាត់ត្រូវបំលែងលក្ខន្តិកៈគាត់ពីសាក់សីទៅជន់ត្រូវចោតតាមរយៈការសម្រេចដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យដែលយើងបានបកស្រាយការពីកម្មវិធីលើកមុននៅមានឧទាហរណ៍ដទៃច្រើនផ្សេងទៀតដែលខ្ញុំសូមអនុញ្ញាតមិនបញ្ជាក់ជូនលម្អិតអំពីករណីនេះដើម្បីឆ្លៀតឱកាសនិយាយអំពីលក្ខខណ្ឌមួយទៀតគឺតាក់ទងជាមួយនឹងការបណ្ដឹងសុំតែម្ដងជាគោលការណ៍ដើម្បីអាចឲ្យចៅក្រមសភាស៊ើបសួរអាចពិនិត្យអំពីករណីនេះបានគឺជាទូទៅភាគីគាត់ធ្វើបណ្ដឹងសុំមូលភាពបណ្ដឹងសុំមូលភាពត្រូវបំពេញលក្ខខណ្ឌមួយចំនួនលក្ខខណ្ឌនោះមានចែងក្នុងមាត្រា279មានន័យថាម៉េចមានន័យថាបណ្ដឹងសុំត្រូវមានសម្អាងហេតុមិនមែនដាក់បណ្ដឹងចោលទេត្រូវមានសម្អាងហេតុមានហេតុផលបញ្យលថាកិច្ចនោះមានភាពមិនប្រក្រតីខុសច្បាប់ហើយប៉ះពាល់ដល់សិទ្ធិធនធានរបស់ភាគីទី2គឺត្រូវមានមូលកភាពច្បាស់លាស់មូលកភាពនេះគឺសំដៅទៅដល់មូលដ្ឋានទាំង lain ដែលនាំឲ្យសន្និដ្ឋានថាពិតជាប្រព្រឹត្តខុសជាមួយនឹងនីតិវិធីត្រូវមានមូលកភាពនឹងច្បាស់លាស់ទី3ដូចខ្ញុំបានបញ្ជាក់ជូននឹងគឺមិនអាចសុំមូលកភាពចំពោះកិច្ចដែលគេអាចប្តឹងបន្ទោបានទេបើសិនជាកិច្ចនោះអាចប្តឹងបន្ទោបានគួរតែប្តឹងបន្ទោមិនត្រូវប្តឹងសុំមូលកភាពបានឡើយចំណុចចុងក្រោយតាក់ទងជាមួយនឹងអំណាចក្នុងការត្រួតពិនិត្យលើនិយត្តិភាពនេះខ្ញុំសូមផ្ដោតទៅលើរបៀបក្នុងការធ្វើមុខភាពតើគេធ្វើមុខភាពដូចម្ដេចដែលយើងប្រើពាក្យថាជាអនុភាពមុខកម្មអនុភាពមុខកម្មមានន័យថានៅពេលដែលចៅក្រមសភាស៊ើបសួរគាត់ពិនិត្យឃើញថាកិច្ចរបស់ចៅក្រមស៊ើបសួរឬកិច្ចនីតិណាមួយនោះមានបញ្ហាខុសជាមួយច្បាប់បានតែត្រូវធ្វើមុខភាពហ្នឹងមានកំហុសនីតិវិធីគាត់សម្រេចធ្វើមុខភាពកិច្ចនោះប៉ុន្តែគាត់ក៏អាចសម្រេចផងដែរគឺគាត់អាចសម្រេចទី1ថាកិច្ចនោះត្រូវធ្វើមុខភាពត្រូវធ្វើមុខកម្មសំទោសអញ្ចឹងបានន័យថាគាត់សម្រេចមុខភាពទៅលើកិច្ចនោះហើយប៉ុន្តែគាត់ត្រូវពិនិត្យទៅលើកិច្ចដទៃផ្សេងទៀតដែលមានការពាក់ព័ន្ធដែលចូលលើមូលដ្ឋានហ្នឹងគាត់ត្រូវសម្រេចរាល់កិច្ចផ្សេងទៀតដែលពាក់ព័ន្ធហើយដែលត្រូវធ្វើមុខភាពដូចគ្នាអញ្ចឹងគាត់ត្រូវសម្រេចថាមើលថាតើកិច្ចនោះតើឯងទេដែលខុសគាត់សម្រេចតែមួយហ្នឹងទៅប៉ុន្តែបើសិនជាមានកិច្ចផ្សេងទៀតចូលលើមូលដ្ឋានហ្នឹងហើយវាខុសដែរគាត់អាចសម្រេចពិនិត្យអំពីមុខភាពនោះបានដូចគ្នាកិច្ចឬលិខិតដែលត្រូវបានសម្រេចមុខភាពនេះគេត្រូវដកចេញពីសំណុំរឿងនៃនីតិវិធីហើយត្រូវតម្កល់ទុកនៅកលាមជីនៃសភាស៊ើបសួរនេះគឺអំណាចទី2តាក់ទងដល់នីតិភាពអំណាច2ទៀតអំណាចសំខាន់2ទៀតរបស់សភាស៊ើបសួរដែលអំណាចនោះគឺខ្ញុំនឹងសង្ខេបជូនអំណាចមួយទៀតតាក់ទងជាមួយនឹងសភាស៊ើបសួរដែរគឺអំណាចក្នុងការពិនិត្យកែសម្រួលបំពេញបន្ថែមនីតិវិធីហើយអំណាចនេះតើអំណាចនេះសំដៅទៅដល់អំណាចដូចម្ដេចគឺសំដៅដល់អំណាចសភាស៊ើបសួរនៅពេលគាត់បានទទួលបណ្ដឹងហើយពិនិត្យនៅក្នុងសំណុំរឿងនោះគឺគាត់អាចទី1គឺបង្គាប់ឲ្យធ្វើកិច្ចស៊ើបសួរបន្ថែមទោះថាឃើញមានបញ្ហាចន្លោះខ្វះខាតដែលគាត់ត្រូវពិនិត្យហើយក្នុងនោះគាត់មិនអាចទទួលព័ត៌មានបានអញ្ចឹងគាត់អាចបង្គាប់ឲ្យធ្វើកិច្ចស៊ើបសួរបន្ថែមដែលមានចែងនៅក្នុងមាត្រា262នៃក្រមនេះនៅក្នុងករណីដែលគាត់បង្គាប់ឲ្យមានធ្វើកិច្ចស៊ើបសួរបន្ថែមនេះសភាស៊ើបសួរគាត់អាចចាត់តាំងសមាជិករបស់គាត់ណាម្នាក់ក្នុងសភាហ្នឹងឲ្យធ្វើបំពេញកិច្ចហ្នឹងគឺគាត់ត្រូវកំណត់ទៀតថាកិច្ចហ្នឹងធ្វើបានអីខ្លះអាចគាត់អាចទៅធ្វើកិច្ចអីខ្លះបានអញ្ចឹងគាត់កំណត់នៅក្នុងការបញ្ជាក់ហ្នឹងនៅក្នុងស្អីសម្រាប់គាត់ឲ្យធ្វើកិច្ចស៊ើបសួរហ្នឹងឬមួយក៏គាត់ស្នើសុំទៅជាក្រុមស៊ើបសួរណាមួយឲ្យធ្វើកិច្ចនោះជំនួសហើយទៅពេលធ្វើហើយត្រូវបង្វិល
នៅលទ្ធផលនេះមកឲ្យកឡាមជីវិញហើយគាត់នឹងពិនិត្យទៅលើលទ្ធផលនោះទៅតាមតិធិច្បាប់ទី2គាត់អាចពិនិត្យកែសម្រួលបំពេញតាមតិធិតាមរយៈការពន្លាតការចោតប្រកាន់ទៅលើបទល្មើសផ្សេងទៀតនៅក្នុងសំណុំរឿងតិវិធីហ្នឹងបើមានអង្គហេតុដតីផ្សេងទៀតដែលមានការពាក់ព័ន្ធជាមួយនឹងបទល្មើសដែលបានចោតពីខាងដើមអញ្ចឹងដែលចៅក្រមស៊ើបសួរគាត់ភ្លេចសម្រេចចោតប្រកាន់ចំពោះបទល្មើសហ្នឹងគឺសភាស៊ើបសួរអាចពន្លាតការចោតប្រកាន់ទៅរកបទល្មើសដតីផ្សេងទៀតដែលបទល្មើសហ្នឹងមានការពាក់ព័ន្ធជាមួយនឹងបទល្មើសដើមហើយដែលវាចេញអំពីសំណុំរឿងតិវិធីហ្នឹងมันអាចយកសំណុំរឿងផ្សេងមកទេគឺសំណុំរឿងតិវិធីដែលគាត់កំពុងបន្តិតហ្នឹងគាត់ឃើញមានបទល្មើសផ្សេងទៀតគាត់ចោតមួយទៀតគឺគាត់ពន្លាតការចោតប្រកាន់ហ្នឹងដែលយើងប្រើសាមញ្ញថាពន្លាតការចោតប្រកាន់ទៅលើបុគ្គលផ្សេងទៀតដែលភាសានីតិវិធីបានន័យថាពន្លាតការដាក់ឲ្យស្ថិតក្នុងក្រោមការពិនិត្យចំពោះបុគ្គលពាក់ព័ន្ធដទៃផ្សេងទៀតគាត់ក៏អាចផងដែរក្នុងការប្រើអំណាចនេះគាត់អាចវាយតម្លៃកំណត់បទល្មើសឡើងវិញឧទាហរណ៍ថាក្នុងអង្គហេតុមួយដែលបង្កើតបានជាបទល្មើសអញ្ចឹងចៅក្រមស៊ើបសួរគាត់កំណត់បទល្មើសហ្នឹងអត់ត្រឹមត្រូវអញ្ចឹងគាត់យកអង្គហេតុនេះឲ្យគាត់កំណត់បទល្មើសឡើងវិញតាមច្បាប់ខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនចុងក្រោយតកតងជាមួយអំណាចក្នុងការបំពេញបន្ថែមអំណាចក្នុងការកែសម្រួលពិនិត្យលើនីតិវិធីនេះថាជាទូទៅគឺអនុវត្តនៅពេលដែលគាត់ទទួលបានសំណុំរឿងទាំងមូលมันអាចប៉ណ្ដឹងតែករណីមួយផ្នែកទូចហើយគាត់ពិនិត្យអំពីករណីហ្នឹងវាពិបាកអញ្ចឹងជាទូទៅគេពីប៉ណ្ដឹងមកគាត់ទទួលបានសំណុំរឿងទាំងមូលសម្ដៅលើករណីខ្លះដូចជាគេប៉ណ្ដឹងប្រឆាំងជាមួយនឹងដីកាដំណោះស្រាយរបស់ចៅក្រមស៊ើបសួរតែគាត់បាត់ណាអញ្ចឹងសំណុំរឿងវាស៊ើបចង់ហើយឯងអញ្ចឹងគាត់យកមកមើលទៅគាត់ថាខ្វះអញ្ចឹងគាត់ឲ្យបំពេញកិច្ចហើយបើសិនជាគាត់យល់ឃើញថាត្រូវពលិតការចោតប្រកាន់គាត់ពលិតការចោតប្រកាន់គាត់ត្រូវកំណត់បាត់មើលថ្មីគាត់កំណត់បាត់មើលថ្មីបានបាទចុងក្រោយគឺអំណាចមួយទៀតរបស់សភាស៊ើបសួរអំណាចសំខាន់មួយទៀតរបស់សភាស៊ើបសួរគឺអំណាចក្នុងការបន្តការស៊ើបសួរនេះបានធ្វើឲ្យសភាស៊ើបសួរមិនត្រឹមតែជាសភាដែលត្រួតពិនិត្យអំពីនិយត្តិភាពនៃកិច្ចនីតិវិធីទេប៉ុន្តែធ្វើឲ្យសភាស៊ើបសួរคล้ายទៅជាយុត្តាធិការស៊ើបសួរពិតប្រាកដមានន័យថាគាត់ទៅបំពេញកិច្ចតែម្ដងតើគាត់បំពេញកិច្ចនៅក្នុងករណីណាខ្លះដែលគាត់អាចបំពេញកិច្ចហ្នឹងហើយបំពេញកិច្ចហ្នឹងយ៉ាងដូចម្ដេចសូមអនុញ្ញាតបញ្ជាក់ជូនថានៅក្នុងក្របខ័ណ្ឌនៃការសម្រេចបន្តការស៊ើបសួរដោយខ្លួនឯងនេះគឺជាទូទៅសភាស៊ើបសួរត្រូវទទួលបណ្ដឹងដូចគ្នាបណ្ដឹងនោះជាទូទៅសំដៅដល់បណ្ដឹង2ខាងដើមដែលខ្ញុំបញ្ជាក់ជូនសំដៅទី1គឺបណ្ដឹងអន្តោនៅពេលគាត់ទទួលបានបណ្ដឹងអន្តោចំពោះករណីណាមួយហើយនោះអញ្ចឹងគាត់យល់ឃើញថាមានកំហុសឆ្គងក្នុងនីតិវិធីមានការប្រព្រឹត្តតាមស្ថានភាពហ្នឹងមិនត្រឹមត្រូវអញ្ចឹងគាត់អាចសម្រេចដកសមត្ថកិច្ចចៅក្រមស៊ើបសួរមិនឲ្យស៊ើបទេគាត់អាចសម្រេចដកសមត្ថកិច្ចរបស់ចៅក្រមស៊ើបសួរហើយគាត់អាចសម្រេចបន្តការស៊ើបសួរដោយខ្លួនឯងឬករណីមួយទៀតគាត់សម្រេចដកសមត្ថកិច្ចពីចៅក្រមស៊ើបសួរប៉ុន្តែគាត់ប្រគល់ឲ្យចៅក្រមស៊ើបសួរមួយផ្សេងទៀតប៉ុន្តែពេលនេះយើងផ្ដោតតែរឿងករណីគាត់សម្រេចដកការស៊ើបសួរពីចៅក្រមស៊ើបសួរហើយគាត់យកការស៊ើបសួរនេះគាត់បន្តស៊ើបសួរដោយខ្លួនឯងអញ្ចឹងក្របខ័ណ្ឌនៃការប្តឹងអន្តោក៏គេអាចបានដែរជាពិសេសអាចធ្វើបានតែចំពោះករណីនៃការប្តឹងនៅក្នុងក្របខ័ណ្ឌនៃការប្តឹងប្រឆាំងជាមួយនឹងដីកាសម្រាប់លើកលែងចោតប្រកាន់ដែលចំណុចនេះគឺមានចែងបញ្ជាក់នៅក្នុងមាត្រា277នៃក្រមនីតិវិធីព្រហ្មទណ្ឌមួយទៀតគាត់អាចដកសមត្ថកិច្ចជាក្រមស៊ើបសួរយកមកធ្វើការស៊ើបសួរដោយខ្លួនឯងបន្តការស៊ើបសួរដោយខ្លួនឯងគឺក្នុងក្របខ័ណ្ឌនៃការប្តឹងសុំមូលភាពអញ្ចឹងនៅពេលដែលគាត់ប្តឹងមានបណ្តឹងសុំមូលភាពគាត់ពិនិត្យឃើញថាមានកំហុសធ្ងន់ធ្ងរក្នុងនីតិវិធីដែលចៅក្រមនឹងគាត់ធ្វើអត់ត្រឹមត្រូវតាមនីតិវិធីគាត់អាចសម្រេចដកសមត្ថកិច្ចចៅក្រមស៊ើបសួរនឹង
បកុលទៅឲ្យជាក្រុមស៊ើបសួរមួយផ្សេងទៀតឬមួយក៏បន្តការស៊ើបសួរដោយខ្លួនឯងបាទករណីនេះវាជាការសំស្របមួយដែលថាចៅក្រុមដែលប្រព្រឹត្តកំហុសអញ្ចឹងมันអាចបំពេញការស៊ើបសួររបស់ខ្លួនបានត្រឹមត្រូវក៏ដកការស៊ើបសួរហើយបកុលឲ្យជាក្រុមមួយទៀតឬមួយក៏គាត់បំពេញការស៊ើបសួរខ្លួនឯងប៉ុន្តែផ្ទុយទៅវិញបើគេប្តឹងសុំមោកភាពប៉ុន្តែគាត់ពិនិត្យថាគ្មានកំហុសអញ្ចឹងគាត់មិនអាចដកហើយបន្តការស៊ើបសួរខ្លួនឯងទេលុះត្រាតែគាត់ដកហើយបំពេញការស៊ើបសួរឯងវាហាក់បីដូចជាទម្រង់មួយនៃទណ្ឌកម្មចំពោះចៅក្រមដែលប្រព្រឹត្តខុសអញ្ចឹងបានគេដកសមត្ថកិច្ចអញ្ចឹងចំណុចនេះគឺមានចែងនៅក្នុងមាត្រា280និងមាត្រា281ខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនចុងក្រោយថានៅក្នុងក្របខ័ណ្ឌនៃការអនុវត្តអំណាចដើម្បីបន្តការស៊ើបសួរនេះសភាស៊ើបសួរគាត់ត្រូវជាអ្នកបិទការស៊ើបសួរមានន័យថាការស៊ើបសួរនោះត្រូវបិទតាមរយៈសាលដីកាដំណោះស្រាយហើយនៅក្នុងការអនុវត្តថាតើការស៊ើបសួរនោះបន្តត្រូវធ្វើយ៉ាងម៉េចជាគោលការណ៍គឺគាត់ចាត់ចៅក្រមម្នាក់ដែលជាសមាជិកនៃសភាស៊ើបសួរហ្នឹងឲ្យបំពេញកិច្ចស៊ើបសួរហ្នឹងដើម្បីជំនួសឲ្យសភាស៊ើបសួរទាំងមូលអញ្ចឹងគាត់ទៅបំពេញកិច្ចនៅក្នុងក្របខ័ណ្ឌនៃការបំពេញកិច្ចហ្នឹងគាត់អាចប្រើសិទ្ធិអំណាចទាំងអស់របស់ចៅក្រមស៊ើបសួរទី1ប៉ុន្តែគាត់មិនអាចមានអំណាចមួយដែលចៅក្រមស៊ើបសួរមាននោះគឺអំណាចក្នុងការសម្រេចបិទបញ្ចប់ការស៊ើបសួរគាត់អត់បិទខ្លួនឯងទេចៅក្រមនោះគឺការបិទត្រូវបិទដោយសភាស៊ើបសួរមានន័យនិយាយម្យ៉ាងទៀតថាចៅក្រមដែលទទួលការចាត់តាំងឲ្យទៅធ្វើការស៊ើបសួរបន្តការស៊ើបសួរនោះគាត់មិនអាចចេញដីកាដំណោះស្រាយបានទេអញ្ចឹងការបញ្ចប់ត្រូវធ្វើឡើងតាមរយៈដីកាដំណោះស្រាយគឺបាននៃដីកាបញ្ជូនទៅជំរះឬមួយក៏សាលដីកាបញ្ជូនលើកលែងចោតប្រកាសឬសាលដីកាបញ្ជូនទៅជំរះបាទអញ្ចឹងសូមអនុញ្ញាតបញ្ជាក់ជូនពីសំណាក់ត្រង់ប៉ុណ្ណេះចាសុខភាពអរគុណតាមប្រសាទរបស់អាដាមអមាញ់មិញយើងឃើញថាសភាស៊ើបសួរមានអំណាចជាច្រើនចានៅក្នុងនោះមានការត្រួតពិនិត្យទៅលើកិច្ចរបស់ចៅក្រមជាដើមចៅក្រមស៊ើបសួរហើយជាពិសេសទៅទៀតនោះគឺអំណាចបន្តនៃការស៊ើបសួរចាចុះចំពោះអំណាចរបស់ប្រធានស៊ើបសួរវិញចាតើមានអំណាចយ៉ាងដូចម្ដេចដែរខ្លះដែរទៅអាដាមអគ្គនាយកបាទសូមថ្លែងអរគុណបាទលោកស្រីភិការនីហើយក៏សូមឆ្លៀតឱកាសនេះជម្រាបសួរបាទទស្សនិកជនទាំងអស់គ្នាជាថ្មីម្ដងទៀតដូចអាដាមប៊ុនហ៊ុនបានលើកហើយនៅក្នុងក្របខ័ណ្ឌនៃរចនាសម្ព័ន្ធរបស់សភាស៊ើបសួរគឺមានប្រធាននិងដែលសម្រេចក្នុងនាមបុគ្គលជាប្រធានផ្ទាល់ខ្លួនហើយនឹងសភាស៊ើបសួរដែលសម្រេចក្នុងនាមជាអង្គការជាអង្គការគេហៅថាអង្គការសហសេវកតារួមគ្នាដូច្នេះក្នុងក្របខ័ណ្ឌនៃការសម្រេចជាក្នុងនាមសភាស៊ើបសួរតែម្ដងសមត្ថកិច្ចអាដាមការ៉ុតបានបញ្ជាក់ហើយដូច្នេះខ្ញុំសូមបញ្ជាក់ជូនពីអំណាចដែលផ្ទាល់របស់ប្រធានស៊ើបសួរផ្ទាល់តែម្ដងដូច្នេះនៅក្នុងក្របខ័ណ្ឌជាបុគ្គលដែលជាប្រធានសភាស៊ើបសួរនេះមានត្រាមួយចំនួននៃក្រមនីតិវិធីព្រហ្មទណ្ឌបានផ្ដល់នូវអំណាចពិសេសទ្រុតនិតមួយចំនួនដល់ប្រធានសភាស៊ើបសួរគឺតាក់ទងនឹងមាត្រា283ដល់មាត្រា286ហើយអំណាចនេះជាអំណាចផ្ទាល់ហើយនឹងមានលក្ខណៈជាអំណាចទ្រុតពិនិត្យជាផ្នែករដ្ឋបាលទៅលើកិច្ចរបស់ជាក្រមស៊ើបសួរហើយការទ្រុតពិនិត្យនេះដោយប្រធានសភាស៊ើបសួរនោះគឺមានគោលបំណងធានារ៉ាប់រងការប្រព្រឹត្តទៅល្អរបស់មន្ត្រីស៊ើបសួរហើយក៏ដើម្បីជៀសវាងនៅការយឺតយ៉ាវនៃការអស់បម្លាយពេលវេលានៃនីតិវិធីដោយពុំសមហេតុផលចា៎ហើយនៅក្នុងគោលដៅនេះច្បាប់បានកំណត់ថាដើម្បីធានានៅដំណើរការល្អមន្ត្រីស៊ើបសួរជៀសវាងការយឺតយ៉ាវនីតិវិធីនេះប្រធានសភាស៊ើបសួរផ្ទាល់ខ្លួនគាត់មានសិទ្ធិផ្ទៀងផ្ទាត់ទៅលើគេហៅថាលក្ខខណ្ឌនៃការឃុំខ្លួនបណ្ដោះអាសន្នដីកាផ្សេងផ្សេងរបស់តុលាការក៏ដូចជាចាត់ឲ្យសួរចំនួននៅដីកានៃតាក់ទងនឹងការធ្វើកសលវិច័យហើយ
្ញុំតទៅនេះខ្ញុំបាទសូមបញ្ជាក់ពីការត្រួតពិនិត្យផ្នែករដ្ឋបាលរបស់ប្រធានសភាសព្វនោះធ្វើឡើងតាមរយៈមធ្យោបាយ3យ៉ាងបាទទី1គឺតាមរយៈការត្រួតពិនិត្យទៅលើតារាងរាយឈ្មោះរឿងទាំងអស់នៃរបស់ចក្រមស៊ើបសួរនីមួយៗបានន័យថាចក្រមស៊ើបសួរគ្រប់រូបរៀងរាល់ត្រីដំណាច់ត្រីមាសត្រូវតែធ្វើតារាងរាយឈ្មោះរឿងទាំងអស់ហើយដែលបានបញ្ជាក់មាននីតិបញ្ជាក់អំពីកិច្ចចុងក្រោយដែលបានបំពេញចំពោះសំណុំរឿងនីមួយៗជូនមកប្រធានសភាស៊ើបសួរនៅរាល់ដំណាច់ត្រីមាសដូច្នេះនៅពេលដែលគាត់ពិនិត្យទៅលើតារាងនេះគាត់ឃើញមានភាពមិនប្រក្រតីគាត់អាចស្នើសុំឲ្យចក្រមស៊ើបសួរឆ្លើយបំភ្លឺឬក៏គាត់អាចប្តឹងទៅសភាស៊ើបសួរដែលជាអង្គការសហសេវកតាដែលយើងហៅថាអង្គការសហសេវកតាអង្គការរួមគ្នានេះការត្រួតពិនិត្យតាមរយៈការពិនិត្យទៅលើតារាងរាយឈ្មោះរឿងទាំងអស់ដែលចក្រមស៊ើបសួរផ្ដល់មកគាត់នៅរាល់ដំណាច់ត្រីមាសនីមួយៗការត្រួតនៅទី2គឺធ្វើតាមរយៈអធិការកិច្ចបានន័យថាតាមគំនិតផ្ទាល់របស់គាត់គាត់អាចចាប់ផ្ដើមធ្វើអធិការកិច្ចទៅលើមន្ទីរស៊ើបសួរបានគ្រប់មន្ទីរស៊ើបសួរទាំងអស់ដែលមាននៅអមសាលាដំបងហើយនៅពេលបញ្ចប់ការស៊ើបសួរនេះគាត់ធ្វើរបាយការណ៍ជូនប្រធានសាលាតដូច្នេះគឺជាអំណាចត្រួតពិនិត្យតាមរយៈការធ្វើអធិការកិច្ចហើយអំណាចមួយទៀតគឺតាមរយៈអំណាចគេហៅអាចហៅថាអំណាចអធិបញ្ជាឲ្យចក្រមស៊ើបសួរសម្រេចទៅលើបណ្ដឹងសម្បត្តិសំណុំរឿងបណ្ដឹងសម្បត្តិសំណុំរឿងនេះខ្ញុំបាទដូចជាបានបញ្ជាក់នៅក្នុងគោលការណ៍ទូទៅនៃក្រមអធិបតីព្រមទាននេះគឺបណ្ដឹងសម្បត្តិសំណុំរឿងនេះគឺជាយន្តការថ្មីមួយដែលក្នុងគោលដៅលើកដំកើងសិទ្ធិរបស់ជនពាក់ព័ន្ធជាភាគីនៅក្នុងរឿងក្តីព្រមទានក៏ដូចជាជនត្រូវចោទនិងដើមបណ្ដឹងរដ្ឋវិនិច្ឆ័យគឺបានន័យថានៅពេលដែលការស៊ើបសួរត្រូវបានបើកហើយជន់ត្រូវចោតក្នុងរយៈពេល1ឆ្នាំបន្ទាប់ពីការចោតប្រកាន់អាចសុំចក្រមស៊ើបសួរឲ្យបិទសំណុំរឿងហើយចក្រមស៊ើបសួរបន្ទាប់ពីទទួលពាក្យសុំរបស់ជន់ត្រូវចោតនេះត្រូវតែសម្រេចក្នុងរយៈពេល1ខែបើមិនដូច្នេះទេគឺជន់ត្រូវចោតអាចស្នើសុំឲ្យប្រធានសភាស៊ើបសួរដែលនឹងធ្វើអធិបញ្ជាឲ្យចក្រមស៊ើបសួរសម្រេចថាតើត្រូវបញ្ចប់ការបិទសំណុំរឿងហើយដូចគ្នាខ្ញុំបាននិយាយហើយថាកន្លងមកដែលយើងពុំមានយន្តការនេះគឺមានការស៊ើបសួរមានការអូសបន្លាយពេលវេលាលើសពី1ឆ្នាំរហូតដល់3ឆ្នាំអានេះជាករណីមួយដែលប៉ះពាល់ជាខ្លាំងទៅដល់សិទ្ធិទាំងរបស់ជនត្រូវចោតជួនកាលអាចគាត់អាចគេត្រូវឃុំបាទលើសពេលវេលាឬក៏ជនរងគ្រោះដែលគាត់ចង់ដឹងថាតើអ្នកណាជាជនល្មើសពិតប្រកបហើយនឹងគាត់បានទទួលសំណងរដ្ឋវិន័យដូច្នេះជាការការពារសិទ្ធិរបស់ភាគីហើយតាក់តងនឹងចំណុចនេះដែរគឺតាក់តងនឹងដើមដឹងរដ្ឋវិនិច្ឆ័យគាត់ក៏មានសិទ្ធិបាទសូមបិទសំណុំរឿងដែរបានន័យថាមួយរយៈពេល1ឆ្នាំដូចគ្នាប៉ុន្តែគិតចាប់ពីពេលដែលគាត់តាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យគាត់ស្នើសុំទៅចក្រមស៊ើបសួរឲ្យសម្រេចធ្វើការបិទសំណុំរឿងបើចក្រមស៊ើបសួរមិនសម្រេចទេគឺគាត់មានសិទ្ធិប្តឹងទៅប្រធានសភាស៊ើបសួរដែលនឹងចេញអធិបញ្ជាឲ្យចក្រមស៊ើបសួរសម្រេចហើយដូចខ្ញុំបានបញ្ជាក់លើមុនហើយថាការបិទសំណុំរឿងការបិទការស៊ើបសួរនេះគឺបិទតាមរយៈដីកាដំណោះស្រាយដែលអាចចេញរូបភាពជាដីកាលើកលែងចោតប្រកាន់ឬក៏ដីកាបញ្ជូនរឿងទៅជំរះដោយអាដាមកៅរិតបានបញ្ជាក់អាមាញ់មិញបាទនេះជាសិទ្ធិមួយថ្មីលើកដំកើងសិទ្ធិរបស់ភាគីចំណុចទី1ទៀតជាសមត្ថកិច្ចរបស់ប្រធានសភាស៊ើបសួរដែរគឺអំណាចសម្រេចទៅលើវិវាទសមត្ថកិច្ចរវាងចក្រមស៊ើបសួរបានន័យថាក្នុងករណីដែលមានចក្រមស៊ើបសួរច្រើនរូបច្រើននៃសាលាដំបងខុសគ្នាហើយបានទទួលរឿងក្តីព្រមទានបាទបាទព្រមគ្នារឿងក្តីព្រមទានហ្នឹងតែមួយបានន័យថាសាលាដំបងភ្នំពេញក៏បានទទួលចក្រមស៊ើបសួរនៃសាលាដំបងខេត្តកណ្ដាលក៏បានទទួលហើយរឿងព្រមទានដដែលហើយតើនរណាជាអ្នកសម្រេចថាតើសភាចក្រមស៊ើបសួរនៃសាលាដំបងណាដែលជាអ្នកមានសមត្ថកិច្ចក្នុងនេះគឺ
មាត្រា123នៃក្រមតេធិព្រំទានប្រគល់សិទ្ធឲ្យអំណាចប្រធានសភាស៊ើបសួរជាអ្នកសម្ដែងថាតើចាក្រមស៊ើបសួរនៃសម្ដាដំបូងណាមួយដែលនឹងមានសមត្ថកិច្ចធ្វើការស៊ើបសួរសេនាជនជាទីគោរពតាមប្រសាសន៍របស់អាដាមភៅសំភីអំបញ្ញមិញនេះលោកអ្នកបានជ្រាបរួចបង្ហាញអំពីសមត្ថកិច្ចសំខាន់សំខាន់របស់សភាស៊ើបសួរហើយអាដាមក៏បានមានប្រសាសន៍ដែរថាក្រមនីតិវិធីព្រំប្រទានក៏បានផ្ដល់នៅអំណាចពិសេសដល់សភាស៊ើបសួររបស់យើងដែរគឺអំណាចបច្ចុប្បន្នតែបច្ចុប្បន្នជាអ្វីហើយមានអំណាចអ្វីខ្លះនោះលោកអ្នកនឹងបានជៀបនៅក្នុងកម្មវិធីរបស់យើងនៅលើក្រោយទៀតនៅក្នុងពេលនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការទេសនារបស់លោកអ្នកហើយបើសិនជាលោកអ្នកមានចម្ងល់តាក់ទងទៅនឹងរឿងច្បាប់នេះលោកអ្នកអាចតាក់ទងមកកាន់ក្រសួងយុតិធម៌តាមរយៈទូរស័ព្ទលេខ017 7899 7និង0167585 85នៅក្នុងពេលនេះយើងខ្ញុំសូមគោរពលាសូមថ្លែងអំណរគុណចំពោះការទេសនារបស់លោក